បងញាតិញោមទាំងអស់គ្នាកំពុងតែរៀបចំចេញដំណើរបោះឈ្មោះទៅកាន់ព្រៃឡង់ទៅចូលរួមកម្មវិធីបន់ព្រៃឈើញាតិញោមទាំងអស់គ្នារូបនេះចូលរួមការពីអភិរក្សថែរក្សាព្រៃឈើទាំងអស់គ្នាញាតិញោមបងចេញដំណើរហើយThank you.
ដើរឆ្ពោះទៅកាន់ព្រៃឡង់ជាញោមបាទនឹងបានមិនទោះជីហើយទេណោះដូចស្ងាត់អមដូចដូចជាអរគុណបងប្រុសមែនតែនអេដឹកអាត្មាអរគុណណាស់អាចមួយហ្មងអត់ឃើញអញ្ចឹងអត់កូនពូអត់ឃើញទេThank you.
ស់យើងក្នុងពុទ្ធសាសនាក៏ដូចជាក្មេងវត្តណាចូលទៅវិញគេហៅចោះចំណោមចោះណាតែគេដល់ផ្លូវពិបាកណាស់ញាតិញោមបងកំពុងតែធ្វើដំណើរឆ្ពោះទៅព្រៃឡង់រងចាំមកទស្សនាអាត្មាភាពប្រខត្រនព្យាយាមជិះម៉ូតូចលងចលាងដើម្បីថតខ្ញុំញាតិបងប្អូនបានឃើញនៅទស្សនាបងព្រៃឡង់ទស្សនាជិះរថយន្តវ៉ាជិះម៉ូតូអត់ហូរអរិយបានបកក្រូនផងអូហុយនេះគឺផ្លូវបាត់ចូលទៅព្រៃខ្ញុំញាតិអូលោកគ្រូឡើងគយន្តមិញតើនេះលោកគ្រូ
ប៉ោរងចាំទស្សនានៅផ្លូវចូលប៉ោផ្លូវចូលទៅកន្លែងកម្មវិធីបុណ្យខ្ញុំញាត